ព្រឹត្តិការណ៍ដ៏ធំដែលមានឈ្មោះថា CFC គុនខ្មែរអន្តរជាតិនឹងធ្វើឡើងនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2017នៅសង្វៀន CNC រាជកៅនៅក្នុងនោះកីឡាករគុនខ្មែរ2រូបនឹងត្រូវប្រជែងជាមួយនឹងអ្នកប្រដាល់ឆ្លងដែនមកពីប្រទេសនានាដែលមានដូចជាចិនជប៉ុនប្រេស៊ីលនៅលើសង្វៀនតែមួយអ្នកលេងគុនខ្មែរម្ចាស់មេដាយសំរឹទ្ធ SEA Games លើកទី28វ៉ាន់វឿននិងអឹងបូរ៉ាដែលពួកគេនឹងត្រូវតតាំងជាមួយនឹងកីឡាករឆ្លងដែនទាំងនោះវ៉ាន់វឿនបានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនជាលើកទី1ដែលបានឈានជើងមកប្រកួតក្នុងព្រឹត្តិការណ៍ដ៏ធំបែបនេះព្រោះថាជាលើកទី1ឬក្នុងឆាកជីវិតរបស់ខ្ញុំបានប្រកួតនៅក្នុងឆាកអន្តរជាតិធំបែបនេះសម្រាប់ខ្ញុំគឺការប្រកួតមួយមួយគឺតែងតែពិបាកហើយតែសំខាន់សម្រាប់ខ្ញុំបំផុតគឺសំខាន់ខ្ញុំនឹងខំប្រឹងវឹកហាត់ត្រៀមខ្លួនដើម្បីប្រកួតលើឆាកអន្តរជាតិនេះឲ្យបានល្អចំណែកឯអឹងបូរ៉ាដែលបាត់មុខជាយូរបានលើកឡើងថាដោយសារមានបងប្អូនជាច្រើនសំណូមពរឲ្យរូបគេប្រកួតលក្ខណៈអន្តរជាតិហើយអ្វីក៏បានសម្រេចលុបដំណងដូច្នេះហើយគេនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពសម្រាប់ការប្រកួតជាមួយនឹងកីឡាករជប៉ុនបងប្អូនចង់ឃើញខ្ញុំប្រកួតអន្តរជាតិពេលនេះខ្ញុំបានប្រកួតជូនបងប្អូនហើយសូមបញ្ជាក់ផងថាកីឡាករមកពីក្លឹបកុលបុត្រគុនខ្មែរអឹងបូរ៉ានៅត្រូវប៉ះជាមួយនឹងកីឡាកររបស់ប្រទេសជប៉ុនតេរូយ៉ាគូនីហេរ៉ូចំណែកអេវ៉ាន់វឿនត្រូវប៉ះជាមួយនឹងកីឡាកររបស់ប្រទេសថៃជូលេមឡាសសាគុនផុនគណៈក្នុងថ្ងៃជាមួយគ្នាដដែលកីឡាករឆ្លងដែនមកពីប្រទេសប្រេស៊ីលពេត្រូត្រូវប្រកួតជាមួយនឹងកីឡាកររបស់ចិនឈីងហាវនិងកីឡាកររបស់ប្រទេសថៃសែនយុតត្រូវជួបជាមួយនឹងកីឡាកររបស់ប្រេស៊ីលមួយរូបទៀតគឺវ៉ាត់ទ័រហើយការប្រកួតនឹងចាប់ផ្ដើម2:07យប់តទៅនឹងផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ CNC